លះឥឡូវបានក្បាលខ្យងមកស្អីដល់អ្នកគ្នានេះគឺជាសកម្មភាពថ្ងៃនេះយើងមកដើររើខ្យងណាបាទនេះខ្ញុំមកដើររើខ្យងដោយផ្ទាល់បងប្អូនបាទហើយហ្នឹងហើយបងប្អូនណាដែលមិនដែលថាស្គាល់សត្វខ្យងដែលវាមានជើង4ណាសម្រាប់រត់ក្នុងទឹកបាទអោះអធិស្ឋានខ្យងមូលមូលបងប្អូនបាទនេះបាទគឺជាសកម្មភាពពួកបងប្អូនបងប្អូនកុមារាកុមារីក៏កំពុងតែមកទស្សនាក៏ដូចជាបាទឥឡូវយើងមកនេះជាការរៀបខ្យងបងប្អូនបាទនេះ នេះចាក់អឺ បងបរាវណាជាស្រ័យអូនេះអូយស្អាតណាអូចាប់បានក្រាញ់ទេបង ចាក់នឹងក្រាញ់មួយ ទេ ចង់គេរត់មិញ អានេះបើយើងចាប់ពេលយប់ទៅណងអឺនេះនេះនៅជើងនៅជើងនេះនេះចាប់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  ជួយឡើងហ៎អេ នេះហើយបងប្អូនជាសកម្មភាពដែលយើងកំពុងតែរស់ខ្យងណាហើយយើងអាចបានរស់ពេលយប់ទេហើយក៏មកបងប្អូនក៏ដូចជាបងបងណាមកពី3នាក់ដែរថ្ងៃនេះហើយបងប្អូនណាខ្លះអូនេះរស់រស់មើលមើលអូទឹករាក់ ចង់អីកាចង់ ការរំចង់ ចង់ ក៏បាទចងដោយសារតែយើងរស់អត់សូវបានបងប្អូនដោយសារតែមូលហេតុគេដាក់អន្ទាក់បងប្អូនណាគេដាក់អន្ទាក់ខ្យងដឹងគេដាក់មិនហ៎បាទនេះឥឡូវខ្ញុំបង្ហាញអន្ទាក់គេអន្ទាក់ខ្យងបងប្អូនហើយគេថាដាក់បានមួយយប់មួយយប់10 20គីឡូអូនៅគៀនគៀននេះនេះអន្ទាក់ខ្យងបាទបងប្អូនណាដឹងកុំភ្លេច comment ប្រាប់ផងបាទហើយខ្ញុំអត់ប្រាប់ឈ្មោះទេខែលោកបាបខ្ញុំ OK អ្នកនរឥឡូវខ្ញុំរួមមើលបន្ថែមទៀតប៉ះដែរ ប៉ះទៅមួយ ទឹករាក់ពេកប្លុកច្រើនណាបងប្អូនអូនេះគេរៀបដែរណានេះទាញមើលដែរតាអូដល់តិចបងប្អូនអូអស់ទឹកហើយកន្លែងហ្នឹងតំណងទាញចេញនេះបងប្អូនបាទបីត្រឹសត្រឹសមែនតើ បានក្តារមួយទៀត OK បានមួយអ្នកគ្នារស់អានេះទៅគេធំហ៎ ធំ វ៉ាហើយអូដាក់ឡើងមួយ ដាក់ឡើង បាទនេះបងប្អូនយើងក៏កំពុងតែចូលរួមមករឹសខ្ចងដល់កបាទ រាវ OK អ្នកនរគ្នានេះមិនត្រឹមតែរាវក្រុមណាមិនរាវខ្ចងណាបានទាំងក្រុមទៀតបងប្អូន ត្រីទៀត យើងទាំងត្រីទៀតឥឡូវយើងចម្រាញ់មើលទៀតក្រែឡើងបងប្អូនអើយបាទនេះ ដាម ជាពិសេសបងប្អូនណាដែលធ្លាប់ហូបណាដែលចង់ថាចង់ក្រុមចង់ខ្ចងនេះអាចមកតំបន់ខ្ញុំបានមិនខ្វះទេបាទចង់បានបានក៏បានដែរឲ្យតែយើងរស់អាមានអាចំពុះទាអាតប៉ែតប៉ែតនេះស្អីនេះក្រុមក្រុមទាំងខ្ចងបងប្អូនឥឡូវយើងមកចាក់សម្រេងទឹកសិនមើលនេះគឺជាសកម្មភាពដែលយើងកំពុងតែធ្វើការដឹកខ្ចងបងប្អូនបាទឈប់ម៉ូតូអីចឹងណាជាមួយនឹងប្រូដែលគាត់មកដែរអញ្ចឹងណានេះគឺជាសកម្មភាពនៅបែបស្រុកស្រែយើងវាមិនមានអីច្រើនទេអ្នកនរគ្នាសម្រាប់តែមានតែសំឡេងសត្វព្រៃក៏ដូចជាខ្យល់បក់នៅរំភើយរំភើយបើសិនជាអ្នកនរគ្នាចង់ទស្សនាកុំភ្លេច comment ថាទេសភាពហ្នឹងវាមានបាទក៏ដូចជារំលឹកដល់អតីតកាលបែបណាដែរបើឃើញទេសភាពបែបអញ្ចឹង ไอ้ជីចង់អត់ ឥឡូវសកម្មភាពយើងកំពុងតែដុតជើងដុតដៃបាទម្នាក់ម្នាក់គាត់កំពុងតែញាប់ជើងញាប់ដៃហើយព្រោះថាខ្យងអញ្ចឹងកំពុងតែធ្វើការពុះខ្លាញ់នៅគុយគុយគុយ អីយ៉ា ក្តៅហើយអ្នកនរគ្នាអើយបាទកំពុងដុតក្តាមនេះបាទក្តាម ទីអាត់ទៀតតូចតែទៀត និយាយពីថារੂក៏វេទនាហូបក៏វេទនាបងប្អូននេះអានេះគេហៅក្តាមបងប្អូនស្រុកខ្មែរអញ្ចឹង ជើងបី ជើង3តោះអ្នកនរគ្នាតោះយើងហូបទាំងអស់គ្នាទៅមិនចាំឃើញសកម្មភាពទេ OK ឥឡូវយើងធ្វើការជលក់ឲ្យបងប្អូនអើយនេះស្រុកស្រែណាធម្មជាតិសុតសុតបងប្អូនយ៉ាហុយលេះប៉ណ្ណេះបានណាពេញលេះអឺ យ ជឿហ៎ខ្យងយំបងប្អូន ចង់ចេះយំអូយចា ដល់ខ្យងយំឥឡូវបានក្បាលខ្យងមកនៅប្រូក៏ដាក់មួយមក តិចក្តៅ អូជាតិហ่ะបែបតបស្រាយជនបទអូអ្នកនេះមកអាតគៀបធំដោះកនេះជាតិបងប្អូនណានេះវ៉ាមើលជាតិអីយ៉ាតំណប់មួយគេលឹកអី លឹកកលាញ់ យ៉ាលឹកកលាញ់យយអានេះតគៀបទៀតដល់ លក់ជាមួយនឹងអំបិលទីរបស់យើង ចំហូប អុយតែពីមួយ ជាតិណែណែណែ ស្អែកតិច នេះអាតគៀបនេះដល់កសាច់បងប្អូនក្តាមស្រែយើងណាបងប្អូនគាត់ក្តាមសមុទ្រគាត់ហើយឥឡូវខ្ញុំលេងក្តាមស្រែវិញហើយទេ ភ្លើងក៏